អល់ខ្លាំងមែនទែន នៅពេលដែលឃើញខ្ទិះដូងមួយចានដែកធំនោះវាក៏ទៅជាកំណកផ្ទាំងមាន3ស្រទាប់ដែលស្រទាប់ទី1យើងឆ្កឹះឡើងអស់ទៅមានស្រទាប់ទី2នោះគឺជាប្រេងដូងនឹងឯងក្នុងឆ្នាំ2019ហ្នឹងមានពេលមួយងើបព្រលឹមឡើងហ្នឹងកោះដូងហើយដូងច្រើនមែនតែនឡងមកចាន់ដែកធំដែលយើងត្រៀមសម្រាប់ដុតនំនៅម៉ោង 8:00 ព្រឹកអីចឹងណាប៉ុន្តែនៅពេលដែលគេលុកចោលគេទូរស័ព្ទមកលុកចោលបងស្រីខ្ញុំដែលជាអ្នកប្រតិបត្តិផ្ទាល់នៅក្នុងសិប្បកម្មផលិតនំហ្នឹងក៏គាត់ទុកប្រេងដូងហ្នឹងវិញទុកសិនគ្របទុកចោលហ្នឹងគឺមិនដឹងថាធ្វើអីទេក៏ប៉ុន្តែដឹងថាអត់ធ្វើនំទេទុកទៅក៏ផ្លេច3ថ្ងៃក្រោយគាត់ត្រឡប់ទៅមើលប្រេងដូងនឹងវិញពីពេលហ្នឹងគិតថាប្រហែលជាខូចហើយប្រងយកទៅចាក់ចោលឬក៏ប្រងធ្វើមិនខ្ចីទេទៅដល់ភ្ញាក់ផ្អើលខ្លាំងមែនទែននៅពេលដែលឃើញខ្ទិះដូងមួយចានដែកធំហ្នឹងវាក៏ទៅជាកំណកផ្ទាំងមាន3ស្រទាប់ដែលស្រទាប់ទី1យើងឆ្កឹះឡើងអស់ទៅមានស្រទាប់ទី2ហ្នឹងគឺជាប្រេងដូងនឹងឯងតែវាថ្លាឆ្វង់ដូចកញ្ចក់ហ្នឹងហើយក៏យកអីត្រងដួសវាឡើងចេញមកពេលហ្នឹងគាត់ក៏បាននឹកឃើញទៅដល់ការបណ្ដុះបណ្ដាលផ្នែក SME កាលពី10ឆ្នាំមុនដែលគាត់ធ្លាប់បានសិក្សាជាមួយនឹងគ្រូជំនាញបរទេសដែលគេមកបង្វឹកពីរបៀបចម្រាញ់ផលិតផលធម្មជាតិថាគេហៅផលិតផលកសិកម្មឲ្យទៅជាគ្រឿងសំអាងអញ្ចឹងប្រេងដូងហ្នឹងក៏រាប់ចូលក្នុងអាហារសុខភាពសម្រស់ឬក៏គ្រឿងសំអាងនឹងដែរនឹកឃើញទៅដល់រឿងនឹងភ្លាមគាត់ចាប់ផ្ដើមស្រាវជ្រាវតែម្ដងបងស្រីខ្ញុំអីទាំងអស់គ្នាហ្នឹងចាប់ផ្ដើមទៅជជែកគ្នារឿងប្រេងដូងហ្នឹងសួរអ្នកជំនាញល្បីសួរអ្នកជំនាញផ្នែកកែសម្ផស្សផ្នែកសុខភាពគ្រូពេទ្យហើយយើងស៊ើចទៅក្នុង Google ក្នុង YouTube ក្នុងអ៊ីនធឺណិតទាំងអស់ទៅគឺឃើញអត្ថប្រយោជន៍មហាសាររបស់ប្រេងដូងដូចអាហារទឹកអញ្ចឹងហើយនៅក្នុងពិភពលោកទាំងមូលគេបានលើកតម្កើងប្រេងដូងត្រជាក់ហ្នឹងថាជាអាហារទឹកអាហារសម្រាប់ជួយដល់សុខភាពរបស់មនុស្សតាំងពីចុងសក់រហូតដល់ចុងជើងកញ្ចក់ដៃកញ្ចក់ជើងបើនិយាយពីសម្រស់វិញជួយតាំងពីស្បែកខាងក្រៅរហូតដល់កោសិកាខាងក្នុងនិងព្យាបាលជំងឺរាប់សិបប្រភេទនេះជាបានយើងដាក់ជាសំណួរចោតសួរថាចុះហេតុអីយើងមិនផលិតប្រេងដូងវិញទៅពីព្រោះអានេះវាមិនមែនត្រឹមតែជាអាហារតែវាជាថ្នាំទៅទៀតហើយយើងអាចគង់បានដោយអត់មានពិបាកខ្លាចថាគ្នាអតិថិជនគោលដៅដូចពីមុនដែលយើងរំពឹងទៅលើភ្ញៀវទេសចរហើយខ្ញុំនិយាយបើកវងកញ្ចក់មួយទៀតបន្ទាប់ពីនំខុកឃីដួលទៅមិនមែនអាជីវកម្មយើងដួលមានន័យថាបាត់ភ្ញៀវអស់ហ្នឹងទៅយើងទៅផលិតនំមួយប្រភេទទៅគឺម៉ាក្រុនប្រហែលជាធ្លាប់ស្គាល់អានំមូលមូលតែម៉ាក្រុនហ្នឹងយើងដើរបានតែជាមួយឆ្នាំក៏រៀងស្ងប់ទៅវិញបន្តិចដោយសារតែនំហ្នឹងទីផ្សារទូចចង្អៀតពេកពីព្រោះអ្នកដែលចូលចិត្តណាត់ខ្ញុំញ៉ាំម៉ាក្រុនហ្នឹងភាគច្រើនជាកុមារទូចទេជាកូនក្មេងដូចឬក៏ក្មេងជំទង់6 7 10អីចុះក្រោមឬក៏ឪពុកម្ដាយដែលមានកូនទូចក៏ទេកូនគេញ៉ាំអញ្ចឹងវាមិនមែនជាតម្រូវការចាំបាច់ហើយខ្ញុំនៅតែចាំតែខ្ញុំជាខ្លួនឯងជាអ្នកទ្រឹស្ដីផ្នែកធុរកិច្ចផ្នែក marketing ហ្នឹងថាផលិតផលមួយប្រភេទដែលអាចវាយលុកទីផ្សារបានជារៀងរហូតគឺរបស់ដែលមានតម្រូវការចាំបាច់របស់ដែលមានតម្រូវការជាមូលដ្ឋានអញ្ចឹងអ្វីដែលចាំបាច់ជាមូលដ្ឋានគឺចំណីអាហារហើយមិនមែនចំណីអាហារខ្លែមលេងកំសាន្តលេងកំដរកៅកាហ្វេទេគឺរបស់ដែលចូលទៅហើយថែមទាំងជួយព្យាបាលជំងឺមនុស្សថែមទៀតអញ្ចឹងបានពួកយើងងាកមកសម្រាប់ចិត្តបង្កើតប្រេងដូងត្រជាក់ហ្នឹងចា៎នៅពេលដែលគេសួរពីអត្ថប្រយោជន៍ប្រេងដូងត្រជាក់ខ្ញុំពិបាករៀបរាប់វាច្រើនខ្លាំងពេកដល់បើនិយាយច្រើនពេកទៅគេថាយើងនឹងផ្សាយពាណិជ្ជកម្មយើងថាបង Googling តិចទៅចូលទៅក្នុង Google search ដោយខ្លួនឯងពេលនោះបងអស់ចិត្តតែម្ដងបងអាចឃើញលទ្ធផលនៃការបកស្រាយរបស់វិជ្ជបណ្ឌិតទូទាំងពិភពលោកគេថាប្រេងដូងត្រជាក់ហ្នឹងវាយ៉ាងម៉េចចាអញ្ចឹងសូមបញ្ជាក់ប្រេងដូងត្រជាក់ខុសពីប្រេងដូងក្តៅដោយសារតែវាត្រូវបានចម្រាញ់យកចេញមកពី
ខ្ទិះដូងដែលយើងយកទៅដាក់នៅក្នុងបន្ទប់ដែលមានសីតុណ្ហភាពចន្លោះពី18ដល់20អង្សាសេអញ្ចឹងឲ្យតែនៅក្នុងចន្លោះហ្នឹងណាគឺយើងអាចទាញយកប្រេងដូងតិចបានបន្ទប់មួយដែលមានសីតុណ្ហភាពសមស្របហើយត្រូវមានអនាម័យតើអត់អនាម័យហ្នឹងក៏មានបញ្ហាដែររឿងការចម្រាញ់ប្រេងដូងហ្នឹងហើយកម្លាំងពលកម្មច្រើនគឺចាត្រូវប្រើប្រាស់កម្លាំងពលកម្មច្រើនហ្នឹងមកពីពួកយើងនៅជាសិប្បកម្មខ្នាតតូចនៅឡើយអត់ទាន់ដល់ឧស្សាហកម្មខ្នាតយក្សទេដូច្នេះយើងនៅប្រើមនុស្សកោសដូងមួយនឹងម៉ាស៊ីនមានន័យថាមានម៉ាស៊ីនកោសដូងតែត្រូវការមនុស្សនឹងទៅកាប់ដូងហើយនឹងកោសហើយពូតក៏យើងប្រើម៉ាស៊ីនដែរក៏ប៉ុន្តែនៅតែប្រើមនុស្សដើម្បីទៅកាន់ម៉ាស៊ីននឹងចាដូច្នេះត្រូវប្រើកម្លាំងពលកម្មច្រើនហើយឥឡូវហ្នឹងសិប្បកម្មបានផ្ដល់ការងារជូនដល់បងប្អូនប្រជាកសិករក្រីក្រនៅសហគមន៍នៅក្នុងតំបន់ខេត្តសៀមរាបដែលនៅក្បែរទីតាំងរោងសិប្បកម្មនឹងច្រើនណាស់ហើយក្រៅពីនឹងការពង្រីកការទិញចូលផ្លែដូងក៏រាប់ថាជាដំណឹងគួរជាទីមោទនភាពដែរហើយពួកយើងក៏ព្យាយាមស្វែងរកលុយកាក់ជាទុនបំរុងក្នុងការទិញដូងចូលពីព្រោះថាពួកយើងទិញដូងក្នុងតម្លៃមួយដែលប្រកួតប្រជែងជាមួយបរទេសទៀតក្នុងមួយថ្ងៃយើងផលិតបានចន្លោះពី500ខ្ញុំនិយាយដបធំនេះ500ដបទៅដល់ជាង700ដបក្នុងមួយថ្ងៃយប់មិញបងស្រីខ្ញុំផ្ញើសារមកប្រាប់ថាឥឡូវ700ដបនៅតែអត់គ្រប់ទៀតដាក់គ្រប់គង់តែគេអត់គ្រប់ទៀតអញ្ចឹងយើងសង្ឃឹមថាអាចផលិតក្នុងមួយថ្ងៃបានដល់ទៅ1000ដបគឺដបនេះខ្ញុំសំដៅលើដបចំណោះ500មីលីលីត្រស្មើនឹងកន្លះលីត្រហើយមានអាដបទូចនឹង2-3ទំហំផ្សេងទៀតដែលយើងទុកសម្រាប់ឲ្យអ្នកដែលមិនតន់ស្គាល់ប្រេងដូងគាត់ចង់សាកល្បងជាលើកដំបូងអញ្ចឹងយើងត្រូវមានដបទូចដបធំដបកដាលអញ្ចឹងឯងចាហើយអនាគតទៅក្តីសុបិនរបស់ពួកយើងគឺផលិតសិនថាលែងចង់រាប់ចំនួនដបឲ្យចង់និយាយពីអាម៉ានកុងតឺន័រវិញចាបេះដូងរបស់ពួកយើងគឺចង់និយាយទៅដល់កម្រិតរាប់ជាតោនប្រហែលតោនប្រហែលកុងតឺន័រអញ្ចឹងLike page
នឹងស៊ីហ្វូយើងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីថ្មីអំពីវិស័យកសិកម្មសុខភាពសេដ្ឋកិច្ចនិងបរិស្ថានកម្មវិធីនេះមានផ្សាយជូនលើគេហទំព័រ www.khmernas.com ឬចូលទៅកាន់ Facebook Page KhmerNas